ចុចជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនេះខ្ញុំមកបង្ហាញអំពីរបៀបប្រឡាក់សាច់ជ្រូកឲ្យមានរសជាតិឆ្ងាញ់ហើយនឹងទន់ល្អចា៎នេះខ្ញុំមានសាច់ជ្រូកជាប់ខ្លាញ់ណាហាន់រួចហើយនេះហាន់ជាប្រទះល្មមដែលយើងគិតថាវាយើងឆាទៅវាល្មមណានេះស្ដាងប៉ុណ្ណឹងមកចា៎ខ្ញុំប្រើ1គីឡូហើយបងប្អូនប្រើលើសនឹងឬតិចជាងនោះក៏បានដែរនេះសម្រាប់1គីឡូសាច់ខ្ញុំប្រើស្ករសចំនួន2ស្លាបព្រាបាយណាទឹកស៊ីអ៊ីវនេះ3ស្លាបព្រាបាយម្សៅស៊ុបមាន់1ស្លាបព្រាបាយប្រេងល្ងនេះ1ស្លាបព្រាបាយបងប្អូនគ្មានប្រេងល្ងអាចដាក់ប្រេងឆាយើងធម្មតាហ្នឹងក៏បានដែរនិងម្សៅពោតចំនួន2ស្លាបព្រាបាយពងមាន់1គ្រាប់ហើយនឹងទឹកត្រជាក់ណាទឹកក្លាសេតកឥឡូវយើងមកប្រឡាក់សាច់ជ្រូកចាក់គ្រឿងផ្សំទាំងអស់នោះចូលចាក់ចំពោះទឹកយើងដាក់កុំឲ្យច្រើនពេកណាដាក់មកល្មមតែវានឹងលិចសាច់យើងណាហើយយើងច្របល់គ្រឿងទាំងអស់នោះចូលគ្នាទៅតែចំពោះមុខម្ហូបនេះមិនមែនជាលក្ខណៈមុខម្ហូបដោយចំពោះណាបងប្អូនគឺយើងអាចធ្វើបានច្រើនមុខម្ហូបផ្សេងសម្រាប់មុខម្ហូបឆាណាយើងអាចយកទៅឆាបាយឆាយកឆាមកប្រូវាធ្វើមុខម្ហូបឆាបានទាំងអស់បងប្អូនឥឡូវនេះខ្ញុំច្របល់វាចូលគ្រឿងអស់ហើយគឺរហូតដល់តែទឹកដែលយើងដាក់ហ្នឹងគឺវាលែងរាវគឺវាចូលសាច់អស់រលីងណាឥឡូវខ្ញុំយកវាមកបាយដាក់ថង់ដើម្បីងាយស្រួលពេលដែលយើងយកធ្វើមុខម្ហូបអីមួយអញ្ចឹងគឺយើងបាយឲ្យស្រេចងាយស្រួលចា៎បងប្អូនខ្ញុំប្រើថង់ច្រកស្លច្រកអីហ្នឹងហើយនឹងកតោមួយមកដើម្បីដាក់វាក្នុងទូទឹកកកងាយស្រួលណាបងប្អូនចាំបងប្អូននេះរួចរាល់ហើយយើងដាក់បែងចូលក្នុងថង់អស់ហើយគឺពេលដែលយើងចង់យកមកឆាធ្វើម្ហូបអីគឺយើងដកមកថង់មកចាក់ចូលដើម្បីធ្វើម្ហូបបានតែម្ដងងាយស្រួលលឿនទៀតអញ្ចឹងយើងដាក់អស់យើងទុកក្នុងកន្លែងទូកន្លែងកកបានទុកបានយូរណាទុកកន្លែងកកឲ្យវាកកទៅបានយើង